นสไนปอดอนานิงนาบงโจลสไดทุกใบสมัยทำไมก็มันปลิกประไปในសួស្តីសម្រាប់អតិជនមនសសោនទាំងអស់គ្នាយើងសូមណែនាំផលិតផលមនសសោនសេរីថ្មីដែលទើបតែមានវត្តមានទេគឺយើងមកដល់ពីសេរីមួយទី1គឺពពួក RX ហើយនេះគឺជាប្រភេទ X អញ្ចឹងវាខុសតែលេខកូដទេគឺមួយមានផ្ដាំដល់អក្សរ O មួយទៀតគឺអក្សរ X ទេតែម្ដងសម្រាប់ X4 និង X8 នេះគឺអ្វីដែលវាខុសគ្នារវាងវត្តមាននៃប្រភេទ premixer មិនសសោនកន្លងមកទី1តម្លៃរបស់វាធូរជាងគេបងប្អូនមានត្រឹមតែ $65បងប្អូនអាចទិញ mixer សេរីថ្មីសេរី2021នេះបានតែម្ដងនេះមាន import label ទាំងអស់តែម្ដងជាអក្សរថៃតួរបស់វាធ្វើឡើងពីអលុយមីញ៉ូមទាំងអស់តែម្ដងអត់មានផ្នែកណាមួយដែលធ្វើពីជ័រទេទី2 logo មកសរសើររបស់យើងគឺចេញមករំលេចមកច្បាស់ជាងមុនធំជាងមុនជាមួយនឹងកម្រិត echo គឺវាមានដល់ទៅ3វាមានបន្តុង delay repeat ជាមួយនឹង effect នៅកន្លែង master តែម្ដងអញ្ចឹងបើសិនជាយើងប្រៀបធៀបលក្ខណៈរបស់វាថាតើវាមានលក្ខណៈយ៉ាងម៉េចខ្លះបើប្រៀបធៀបជាមួយនឹងវត្តមានរបស់ premixer រៀបច្បងរបស់វាពីមុនឡើយនេះគឺជាប្រភេទ premixer មួយដែលស្ដើងបំផុតនេះកម្រាស់របស់វាប្រហែលជា2ហ៊ុនកន្លះហើយទម្ងន់របស់វាប្រហែលជាកន្លះគីឡូហើយផ្នែករបស់វាគ្រប់ជ្រុងទាំងអស់តែម្ដងគឺធ្វើឡើងពីអាលុយមីញ៉ូមទាំងអស់តែម្ដងជាមួយនឹង logo Monster Sound អក្សរធំតែម្ដងហើយនៅខាងក្រោយគឺមាន import label ជាអក្សរថៃនេះបញ្ជាក់ពីការទទួលស្គាល់គុណភាពនិងស្តង់ដារដែលអាចចរាចរលក់នៅទីផ្សារប្រទេសថៃបានជាមួយនឹងកម្រិត echo របស់វាគឺ 16 dB កម្រិត bluetooth គឺ version 4.0 ជាមួយនឹងតម្លៃសម្រាប់តម្លៃរបស់វាវិញសម្រាប់ X4 មានន័យថា4 channel តម្លៃរបស់វាគឺ$65ជាមួយនឹង8 channel តម្លៃរបស់វាគឺ$75ហើយកម្រិត echo របស់វាបានបន្ថែមបន្តមួយដែលអាចឲ្យយើងសេរី echo របស់យើងបានរលាស់ល្អគឺវាមាន delay ផង repeat ផងហើយមានបន្តុង master នៅកន្លែងនេះមួយទៀតដែលឡាយសេរីរៀមសេរីដែលចេញតាគ្នាសេរី RX គឺនៅកន្លែង master នេះគឺមានតែ delay repeat มันមានវត្តមានបន្តុង effect នៅលើ channel master ទេលក្ខណៈខុសគ្នានៅកន្លែងនោះមួយតោះឥឡូវយើងធ្វើតែ echo បន្តិចអើ1 2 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 1 2
វាអាចបង្កើនភាពរលាស់របស់វាឲ្យបានកាន់តែប្រសើរជាងមុនមានន័យថាវាអាចជួយជំនួយសម្លេងរបស់យើងនៅពេលដែលយើងច្រៀងឲ្យកាន់តែពីរោះជាងមុនហើយតម្លៃក៏សមរម្យទៀតសម្រាប់8 channel តម្លៃរបស់វាត្រឹមតែ $75ទេសម្រាប់ premiser មុនសសានស៊ីថ្មីនេះសម្រាប់4 channel តម្លៃរបស់វាត្រឹមតែ$65ទេបងបងមានលុយតែ$65និង $75ក៏បងប្អូនអាចទិញ premiser របស់ថៃយកទៅប្រើប្រាស់បានដែរជាមួយនឹងផលិតផលមុនសសានស៊ី2021ជាមួយនឹងកម្រិត Bluetooth version 4.0 ហើយវាមានរន្ធ OEC ដូចជា model OEC ដូចគ្នាតែបងប្អូនអាចយកសម្លេងផ្ទាល់ចេញពី mixer ហ្នឹងចូលទៅកាមេរ៉ាក្នុងបងប្អូននៅពេលដែលបងប្អូន live Facebook ឬក៏បងប្អូនអាចយកទៅម៉ាស៊ីន recorder បាននឹងគឺជាលក្ខណៈពិសេសមួយទៀតរបស់
X series អញ្ចឹងសម្រាប់ប្រភេទ Monster Sound យើងតែងតែអភិវឌ្ឍមុខងារឲ្យកាន់តែពិសេសជាងមុនតម្លៃកាន់តែល្អជាងមុនជាមួយនឹងបានន័យថាទំហំកាន់តែតូចយើងងាយស្រួលនៅក្នុងការទុកដាក់យើងងាយស្រួលនៅក្នុងការប្រើប្រាស់ហើយតើប្រភេទឧបករណ៍អីខ្លះដែលអាចប្រើជាមួយនឹង Premiere ទាំងអស់នោះបានដូចជាបាសដែលមានអំភ្លីជាប់មិនថាជាបាសវេលីបាសវេលីរបស់យើងដែលសាកថ្មយើងរួចចល័តហ្នឹងគ្រប់ម៉ាកគឺយើងប្រើបានទាំងអស់ទី2អំភ្លីបុកគ្រប់សេរីគ្រប់ model ទី3ប្រភេទបាសដែលមានអំភ្លីជាប់បាស original automatic eon គឺបងប្អូនប្រើបានទាំងអស់អត់រើសទេអ្វីដែលពិសេសបងប្អូនអាចបង្កើនសាច់ភ្លេងយើងប្រើវាជាលក្ខណៈ pre ដើម្បីបង្កើនសាច់ភ្លេងឲ្យកាន់តែពីរោះជាងមុនពី20ទៅ30%បងប្អូនអាចធ្វើឲ្យសម្លេងបងប្អូនមានអេកូរលាស់ល្អដោយប្រើប្រាស់អេកូដែលវាផ្ដល់ឲ្យយើង1 1 1 1 2 1 1 2អញ្ចឹងនេះគឺជាភាពងាយស្រួលមានន័យថាសម្រាប់អេកូ16 DSP វាអត់មានសំញាំច្រើនមានន័យថាបើសិនជាយើងចង់ឲ្យអេកូរបស់យើងវែងឬក៏ខ្លីអ្វីដែលយើងត្រូវអាចសេរីបានគឺ delay refit និង effect វាមានតែ3បតុងនឹងគត់អញ្ចឹងយើងចង់ខ្លាំងប៉ុណ្ណាយើងមួយមកខាងស្ដាំយើងចង់ឲ្យវាអេកូរលាស់ខ្លីយើងមួយមកខាងឆ្វេងអញ្ចឹងបានន័យថាវាសាមញ្ញសាមញ្ញងាយស្រួលនៅក្នុងការប្រើប្រាស់វាអត់សំញាំច្រើនវាអត់ទាមទារចេះភាក technical ច្រើនវាអត់ទាមទារកលលែងច្រើនដែលយើងត្រូវសេរីដើម្បីបង្កើនអេកូឲ្យមានភាពរលាស់ល្អសម្រាប់យើងមិនចង់ជិះក្បាលច្រើនមិនចូលចិត្តភាពសំញាំច្រើនចូលចិត្តលក្ខណៈស្រួលស្រួល pre mixer បន្សំអេសេរីគឺជា pre mixer មួយដែលស័ក្តិសមជាងគេសម្រាប់ពួកគាត់អស់មកឆៃលោតបងបាត់មើលបាវលីអស់មកមែនដាក់លោសាក់ថ្មនេះណាឡាយឡាយដាក់ទៀតសូមអស្ចារ្យផងដោយសារបាសវេលីខ្ញុំវាដាច់អញ្ចឹងត្រូវសេរីម្ដងទៀតអឺ1 1 1 2ចូលអូខេតើអឺ1 1 1 1 2អឺចុះវិធីនៅក្នុងការប្រើទី1ពេលដែលយើងបាញ់ Bluetooth ចូលទៅក្នុង Premiere ហ្នឹងយើងអាចសេរីសាច់ភ្លេងស្រួយធ្ងន់ Solo Low Mid High នៅលើ Channel MP3 ដែលយើងបាញ់ Bluetooth ចូលហើយបងប្អូនអាចផ្គូផ្គុំជាមួយនឹង Graphic នេះបានទៀតអញ្ចឹងយើងអាចសេរីបាន2កណ្ដាក់សម្រាប់សាច់ភ្លេងរបស់ផ្នែក Microphone របស់យើងគឺបងប្អូនដាក់ Channel ទី1បងប្អូនសេរីនៅលើ Channel ទី1ទៅចង់ Low Mid High ប៉ុណ្ណាយើងសេរីទៅតាម Channel របស់យើងទៅហើយ Echo ក៏ដូចគ្នាអេកូដែលយើងត្រូវសេរីយើងមើលនេះបតុងពាត់ទៅខូចអញ្ចឹងដើម្បីកុំឲ្យឈឺក្បាលកុំឲ្យសំញាំបងប្អូនដាក់លេខ1តនិចនីលកាទាំងអស់អឺ1 1 2 លេខ1 លេខ1 លេខ1អញ្ចឹងបានន័យថាមជួរនេះគឺ master អញ្ចឹង master ដាក់លេខ1ទាំងអស់មកនិយាយទៅឲ្យតែតាក់ទងជាមួយនឹងផ្នែកអេកូដាក់លេខ1តនិចនីលកាទាំងអស់គឺពីរោះហើយអញ្ចឹងយើងអត់បាញ់សំញាំឲ្យត្រូវទៀមទាការចងចាំច្រើននេះអឺ1 1 2
ឈឺអើ1 2 3អញ្ចឹងមានន័យថាយើងចង់ឲ្យគាត់អឡោះវិញអឡោះខ្លីបងប្អូនគ្រាន់តែសេរីនៅលើបតុងពណ៌ទឹកក្រូចនេះទៅគឺជាការស្រាច់ហើយហើយរាល់ផលិតផលមិនសើសោនសេរីថ្មីនេះគឺមាន import label នៅផ្នែកខាងក្រៅទាំងអស់ណាសត្វតាជាអសរថៃតែម្ដងបញ្ជាក់ពីការទទួលស្គាល់ស្តង់ដារគុណភាពរបស់វាតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលចង់បាន premixer ដែលតម្លៃធូរថ្លៃជាងគេគឺអាចជ្រើសយកប្រភេទមិនសើសោន model X នេះបាន X4 នេះគឺតម្លៃ $65ជាមួយនឹង X8 តម្លៃរបស់វាគឺ$75មានវត្តមាននៅប្រទេសជាណាចក្រកម្ពុជារបស់យើងហើយសម្រាប់បងបងដែលកំពុងតែស្វែងរកប្រភេទ premiser ដែលធូរថ្លៃកម្រិត echo 16 dB ហើយមានមុខងារយកសំឡេងផ្ទាល់ចេញពី mixer ហ្នឹងចូលទៅកាមេរ៉ាក្នុងរបស់យើងដើម្បីផ្ដល់ភាពងាយស្រួលក្នុងការ live 1 2 1 2អញ្ចឹងសាច់ភ្លេងយើងចង់បានខ្លាំងសោះយើងស្រេនៅលើ channel MP3 នេះមកឲ្យមុខងារ delay repeat effect master ទាំង3នេះគឺវាអាចជួយអូសសម្លេងរបស់យើងយើងចង់បានអេកូវែងប៉ុណ្ណាចង់បានជ្រៀងធូរប៉ុណ្ណាយើងមូលមកខាងស្ដាប់បើសិនជាវាអេកូឡងខ្លាំងពេកយើងមូលមកខាងឆ្វេងមកអញ្ចឹងបានតែយើងមិនថយភាពរលាស់របស់វាឯងចង់សម្រាប់បងបងដែលចង់បានប្រភេទ premiser mac monster sound តម្លៃសមរម្យគឺអាចជ្រើសយក model x series នេះបានអ្វីដែលពិសេសគឺមានន័យថា echo របស់វាត្រឹមតែ 16 dB ហើយវាសាមញ្ញមានន័យថាយើងអត់សាំញ៉ាំច្រើននេះសលេតាពាក delay repeat effect master ជាការចប់អត់ទៀមទាត់ការចងចាំច្រើនមិនទៀមទាក្លុកក្លែកនៅក្នុងការបើក effect ច្រើនដែលធ្វើឲ្យយើងពិបាកក្នុងការចាំអញ្ចឹងយើងអាចជ្រើសយកប្រភេទ premiser monster sound model x series នេះបានឆ្នាំ2